បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនថតទីប្រាំបីតោះស្វាគមន៍មកកាន់ឆាណែលហ៊ុនហ៊ុនណាបាទអញ្ចឹងដើម្បីទទួលបានវីដេអូថ្មីៗនឹងមេរៀននៅខ្ញុំបានបង្ហោះហ្នឹងគឺអ្នកអាចជួយ សមីការដឹករេទី1មាន x minus 38 ណាបាទអញ្ចឹងដើម្បី hai bác sân chưa bà vị thị côn bọc tới cứ bán bà mang vị thị trẻ nó hay bà mang vị thị trẻ cứ bọc tới cứ bán bà mang vị thị côn đó là tạo cái nế và chân cứ sầm khăn là trong nâng cứ đâm bay đọc sài sầm mấy ca bán coi như tôi chạm một hàn kỳ hình phong đàn nó tạo cái nế tạo tạo chẳng và tạo hả lạc cái lấy mơ lùm hát bao nhiêu được ở cái nế mà lùm hát bao nhiêu nó cứ យើងមាន 16 គឺជាបានប្រមាណវិធីវិធីចែកណាបាទអញ្ចឹងគេបានអេចគឺអេចហ្នឹងគឺស្មើនឹង 8 ចែក 16 គឺចែកមកគឺចែកដាច់ណាគឺស្មើនឹងបាទអញ្ចឹងចម្លើយរបស់យើងគឺ រួចផ្ទៀងផ្ទាត់ចាំយើងផ្ទៀងផ្ទាត់ភាសាទៀតអីគេណាអ្នកនរគ្នាបាទតោះអញ្ចឹងគឺខ្លីៗទេសង្ឃឹមថាអ្នកនរគ្នានឹងទាន់ណាបាទតោះឥឡូវយើងទៅកែលំហាត់ខ 1 ទៀតនេះលំហាត់ខ 3 យើងគឺយើងមានមេដាគឺយើងមានអេច7 គឺយើងបាន x = 18 * 7 គឺវិធីចែកបោះតើគឺបានប្រមាណវិធីគុណណាអញ្ចឹងបានគុណ 7 ហ្នឹងណាបងប្អូនគ្នាបាទ
ចឹងក៏សូមអរគុណហើយក៏សូមជម្រាបលាអ្នកទាំងអស់គ្នា